ជំរាបសួរខ្ញុំបាទឈ្មោះសំសបិនមកពីភូមិព្រៃធាតឃុំលីបូស្រុកត្រាំកក់ខេត្តតាកែវហើយបច្ចុប្បន្នខ្ញុំបាទរៀននៅជំនាញបរិក្ខារជួសជុលម៉ាស៊ីនត្រជាក់ក្នុងគេហដ្ឋានបាទដោយសារតែជំនាញនេះទី1គឺទីផ្សារចាប់ផ្ដើមអភិវឌ្ឍច្រើនហើយមាននៅអគារសាងសង់ហើយទី2គឺអាចជួយដល់សេដ្ឋកិច្ចហើយខ្លួនឯងផងដែរពិតជាល្អតែគាត់បានជួយដល់សិស្សក្រីក្រតែគាត់អាចឲ្យមានលទ្ធភាពក្នុងការរៀនព្រមទាំងរៀនដោយមិនគិតពីថវិកាអរគុណដល់ពួកគាត់ដែលគាត់បានផ្ដល់នៅថវិកានិងចំណេះវិជ្ជាដែលឲ្យកូនសិស្សមករៀនដោយមិនគិតអំពីលុយព្រមទាំងមាននៅទីកន្លែងស្នាក់នៅផងដែរ ជំរាបសួរខ្ញុំបាទឈ្មោះតិនសុកសីហារស់នៅភូមិបីប៉ីស្រុកសំរោងខេត្តតាកែវរាល់ថ្ងៃនេះខ្ញុំបាទរៀនជំនាញបរិស្ថានម៉ាស៊ីនត្រជាក់ជំនាញមួយនេះអាចឲ្យយើងរកថវិកាបានងាយរៀនឆាប់ចេះនិងងាយស្រួលលោកគ្រូអ្នកគ្រូមានការទុកយកចិត្តទុកដាក់ហើយបង្រៀនបានដិតដល់ល្អបាទថ្លែងអំណរគុណដល់រាជរដ្ឋាភិបាល អរគុណទៅដល់ប្រាក់ឧបត្ថម្ភជាមួយនឹងរបស់របរប្រើប្រាស់សព្វថ្ងៃ ចាសម្រាប់នៅភូមិភាគតេជោសែនតាកែវយើងនេះយើងមានវគ្គជាច្រើនដែលមានដូចជាវគ្គការថែទាំនិងជួសជុលរថយន្តមានតបណ្ដាញអគ្គិសនីក្នុងអគារមានវគ្គការងារកាបោមានសម្អាងកាយមានធ្វើម្ហូបមានកាមេរ៉ាសុវត្ថិភាព មានបរិក្ខារត្រជាក់ហើយនឹងមានវគ្គផ្សេងៗជាច្រើនទៀតចាសម្រាប់ជំនាញបច្ចេកទេសនៅខាងសាលានេះគឺវាផ្ដល់អត្ថប្រយោជន៍ជាច្រើនដល់សិស្សនិស្សិតនៅទីនេះទី1ពេលដែលគាត់មករៀនគាត់អត់មានជំនាញច្បាស់លាស់គាត់រៀនមានជំនាញច្បាស់លាស់ពេលទៅធ្វើការទទួលបានប្រាក់ខែច្រើនទី2អ្នកខ្លះទៀតដោយសារតែជំនាញគាត់មកគាត់រៀនបានរៀងតិចគាត់ចង់បើកកន្លែងរកការងារអញ្ចឹងបើករកស៊ីខ្លួនឯងអញ្ចឹងណាអញ្ចឹងគាត់មករៀនបន្ថែមហើយគាត់ទៅវិញគាត់បើកកន្លែងរកស៊ីមានសិស្ស កូនសិស្ស1.5 M ជាច្រើនដែលគាត់ទៅបើករកស៊ីមានទាំងអគ្គិសនីមានទាំងម៉ាស៊ីនត្រជាក់មានទាំងរថយន្តហើយទី3បើសិនជាគាត់ធម្មតាទូទៅគាត់នៅផ្ទះតនីអត់ការងារធ្វើអដែរគាត់មកមកព្រោះសាលាធានាឲ្យទាំងកន្លែងស្នាក់នៅរៀនអត់មានអស់លុយហើយរកការងារឲ្យបានធ្វើទៀតអឺជាចុងក្រោយខ្ញុំសូមអំពាវនាវដល់បងប្អូនទាំងអស់គ្នាដែលមានកូនឬក៏មានប្អូនដែលអត់មានការងារធ្វើដែលគាត់មានជីវភាពក្រីក្រឬក៏គាត់ជីវភាពខ្វះខាតហើយគាត់ខ្វះនៅជំនាញគាត់អាចមកដាក់ពាក្យនៅរៀននៅវិទ្យាស្ថានពហុបច្ចេកទេសភូមិភាគតេជោសែនតាកែវយើងបានដោយមិនមានការបង់ប្រាក់ហើយមានកន្លែងស្នាក់នៅហើយអ្នកដែលគាត់មានបានសមធម៌បានក្រ1ក្រ2ហើយនឹងបានរងហានិភ័យនឹងផ្ដល់ប្រាក់ឧបត្ថម្ភក្នុងមួយខែចំនួន28ម៉ឺនរៀល។